ឃើញហើយពិតជាសង្វេគណាស់នារីម្នាក់បានទម្លាយវីដេអូនិងរូបភាពចុងក្រោយមុនលោករដ្ឋាទទួលមរណភាពនៅព្រឹកថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023នេះតារាប្រុសស្រីក៏ដូចជាមហាជនជាច្រើនហាក់រន្ធត់ចិត្តយ៉ាងខ្លាំងក្រោយទទួលបានដំណឹងតារាចម្រៀងពេជ្ររដ្ឋាបានទទួលមរណភាពកាលពីយប់រំលងអាធ្រាត្រក្រោយបញ្ចប់ថ្ងៃចុងក្រោយនៃពិធីបុណ្យអុំទូកឈានចូលដល់ថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023នេះក្នុងនោះមហាជនអ្នកគាំទ្រនិងតារាចម្រៀងប្រុសស្រីពិតជាមានក្តីអាឡោះអាល័យនិងសោកស្ដាយជាពន់ពេកនៃការបាត់បង់សិល្បករដ៏មានទេពកោសល្យមួយរូបនេះលោកពេជ្ររដ្ឋាគឺជាតារាចម្រៀងមួយរូបដែលសម្ដេចតេជោលើកសរសើរនិងពេញចិត្តយ៉ាងខ្លាំងទៅនឹងទឹកដមសម្លេងរបស់លោកតាមរយៈបទចម្រៀងដែលបានបង្ហោះចូលក្នុងបណ្ដាញសង្គមហើយរហូតដល់រូបលោកមានឱកាសច្រៀងនៅក្នុងកម្មវិធីធំៗ ដែលច្រៀងអមទៅនឹងដំណើររបស់សម្ដេចថែមទៀតផងយ៉ាងណាបច្ចុប្បន្ននេះលោកពេជ្ររដ្ឋាគឺជាតារាចម្រៀងប្រចាំផលិតកម្មថោនហើយលោកក៏មានបទចម្រៀងជាបន្តបន្ទាប់ដែលបទរបស់លោកក៏ទទួលបានការគាំទ្រពីសំណាក់មហាជនយ៉ាងច្រើនក៏ផងដែរដល់ឡាយតតឹងតនឹងដំណឹងមរណភាពរបស់តារាចម្រៀងរូបនេះបានធ្វើឲ្យអ្នកប្រប្រាស់បណ្ដាញសង្គមជាច្រើនពិតជាមានក្តីសង្វេគចិត្តនិងបានចែករំលែកក៏ដូចជាចូលរួមរំលែកទុក្ខចំពោះក្រុមគ្រួសាររបស់លោកបាត់បង់សមាជិកជាទីស្រឡាញ់របស់ខ្លួនប្រងព្រឹត្តផងដែរដល់ឡាយថ្មីៗនេះបាទតាមគណនី Facebook របស់នារីម្នាក់ដែលត្រូវជាមិត្តភក្តិរបស់តារាចម្រៀងរូបនេះបានបង្ហោះវីដេអូចុងក្រោយក៏ដូចជារូបភាពប្រមាណសន្លឹកអមទៅដោយសំណេររៀបរាប់ទាំងទឹកភ្នែកថាហេតុអ្វីបានទៅលឿនយ៉ាងនេះខ្ញុំស្ទើរតែមិនជឿទើបតែរំលេងសប្បាយជាមួយគ្នាសោះហើយបែរឯងថាចាំថ្ងៃណាមួយយើងទំនេរនិយាយរឿងក្នុងចិត្តជុំគ្នាហេតុអ្វីបានទៅជាយ៉ាងនេះសូមបញ្ជាក់ថាមានហេតុការណ៍ដ៏គួរឲ្យរន្ធត់មួយបានកើតឡើងនៅវេលាម៉ោងប្រមាណ 12:24 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2023នៅកំណត់ផ្លូវជាតិលេខ53ត្រង់ចន្លោះបង្គោលគីឡូម៉ែត្រលេខ27និងលេខ28ស្ថិតនៅក្នុងភូមិប្រែកទី3ឃុំសំរោងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ដោយក្នុងនោះអធិការដ្ឋាននគរបាលស្រុកភ្នំក្រវាញបានដឹងថាជនរងគ្រោះឈ្មោះពេជ្ររដ្ឋាបានចេញដំណើរពីកម្មវិធីអភិបាលនៅភូមិស្បើករីកឃុំលេចស្រុកភ្នំក្រវាញដោយបានជិះម៉ូតូមួយគ្រឿងម៉ាក Honda Dream ស៊េរី2019ពណ៌ខ្មៅពាក់ស្លាកលេខពោធិ៍សាត់ 1I0443 ក្នុងគោលបំណងទៅផ្ទះលុះដល់ចំណុចកើតហេតុក៏បានដួលបោកទៅនឹងថ្នល់រងរបួសធ្ងន់ខណៈដែលក្រុមគ្រួសារនិងអាជ្ញាធរសមត្ថកិច្ចមូលដ្ឋានបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តពោធិ៍សាត់ដែរក៏ប៉ុន្តែដោយសាររងរបួសធ្ងន់លោកក៏បានបាត់បង់ជីវិតតែម្ដងទៅលោកបានទទួលមរណភាពនៅអាយុ28ឆ្នាំក្នុងនាមជាអ្នកចម្រៀងដែលមានទីលំនៅនៅភូមិអូហេងឃុំសំរោងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់បាទប្រិមត្តជាទីគោរពរាប់អានបាទនេះតេតឹងទៅនឹងមិត្តភ័ក្ដិរបស់លោកពេជ្ររដ្ឋាបានបង្ហោះរូបភាពប៉ុន្មានសន្លឹកអមជាមួយនឹងវីដេអូចុងក្រោយដែលលោកបានជជែកគ្នាជាមួយនឹងមិត្តភ័ក្ដិមុននឹងធ្វើដំណើរតាមម៉ូតូតាមម្នាក់ឯងណាហើយក្នុងនោះគឺថាមិត្តភ័ក្ដិរបស់គាត់ស្ទើរតែមិនគួរឲ្យជឿទេបាទដែលមុននឹងចាកចេញនឹងគឺថាពួកគាត់ទាំងពីរសោយក្អាកក្អាយសប្បាយជាមួយគ្នាណាស់ហើយស្រាប់តែមួយសបកក្រោយមកបែរជាទទួលដំណឹងថាលោកបានទទួលមរណភាពទៅវិញដែលនេះគឺជារឿងមួយដែលថាក្នុងនាមគាត់ជាមិត្តភក្តិមិនអាចទទួលយកបានប៉ុន្តែយ៉ាងណាការពិតក៏នៅតែជាការពិតពេលនេះគាត់បានទទួលមរណភាពបាត់ទៅហើយដោយសារគ្រោះថ្នាក់ចរាចរណ៍នៃការដួលម៉ូតូនេះបើតាមឲ្យដឹងពីមន្ត្រីសមត្ថកិច្ចបាទហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុកជាមួយនឹងក្រុមគ្រួសារផងដែរនិងសូមឲ្យវិញ្ញាណក្ខន្ធរបស់លោករដ្ឋាបានទៅកើតនៅក្នុងឋានសុគតិភពកំបីឃ្លៀងឃ្លាតឡើយ។